សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគេមកមើល BM ហើយបាទ BM នេះត្រូវវាយចេញហើយហើយអានេះ Genesis ទុក Genesis ជីហើយប្រហែលជាតិចទៀតគេមកមើលអាជីពនោះអាជីពដែលខ្ញុំប្រកាសលក់ថ្ងៃមុនហ្នឹងតិចទៀតគេមកយកដែរហើយបាទឥឡូវនេះគេមកយក BM មួយសិនអស់កស៊ីហើយបងប្អូនអើយចឹងបានថាមនុស្សយើងណាវាសនាឡើងចុះវាមិនទៀងទេខំប្រឹងធ្វើបុណ្យទៅបាទអឺអា BM នេះខ្ញុំយកមកវាយជាមួយនឹង Porsche បាទហើយអាស៊ីបនោះខ្ញុំវាយជាមួយនឹងសដេសបាទអូជីវិត វាយចេញ2ទិញចូលមកវិញ2ជីវិតយើងវាអញ្ចឹងណាអញ្ចឹងមានតែប៉ុណ្្នឹងបាទខំប្រឹងធ្វើបុណ្យធ្វើអំពើល្អបានច្រើនច្រើនទៅអានេះឡានប្រពន្ធអត់លក់ទេគាត់ស្រឡាញ់គាត់នៅទុកជីហ្នឹង លក់តែរបស់ខ្ញុំឯងអាលឿងហ្នឹងនិងអាស៊ីបបាទមានតែប៉ុណ្្នឹងបងប្អូនជីវិតយើងត្រូវតែខំប្រឹងធ្វើល្អទៅអំពើល្អវានឹងហុចមកឲ្យយើងវិញលក់អាតម្លៃមុំមុំយកអាថ្លៃជាងនឹងទៀតលក់2ទិញ2ចូលវិញបាទហ្នឹងហើយបងប្អូនអរគ្នាឥឡូវនេះលក់ស៊ីបទៀតហើយបាទអញ្ចឹងលក់ទាំងពីរហ្នឹងទាំង BM ទាំងស៊ីបនេះលក់អស់ហើយបាទយើងដូរយកឡាន2មកវិញមានសដេសនិង Porsche ហើយទីទៀតចាំយើងទៅមើល Porsche ហើយសដេសប្រហែលជាស្អែកបានមកដល់អញ្ចឹងលក់អស់ហើយដោយសារតែខ្វះលុយទិញកផងអញ្ចឹងទៅក៏លក់ចោលទៅហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវ Porsche បានមកដល់ដៃខ្ញុំហើយកាត់ឈ្មោះកាត់អីរួចរាល់អស់ហើយគេយកមកឲ្យយើងដល់ទីតាំងហើយបាទឥឡូវយើងប្រឆេះកម្លាំងម៉ាស៊ីនវាសាកមើលបាទតែដឹងអាពេញចិត្តហើយព្រោះសំឡេងស្ពណ៌ដឹងស្រាប់ហើយ Porsche អានេះម៉ាកស៊េរីរបស់វាគឺ718តោះឆេ Oh my God នេះសំឡេងហ៎ហេ option របស់វាយើងចង់ដាក់ sport ចង់ដាក់សម្ាំងចង់បើកដំបូលចង់បើក spoiler បើកវាទាំងអស់OK អូ ហើយចាំមើលវាតទៅមុខទៀត។